តម្លៃរាប់លានដុល្លារនេះ វាការទិញ40ម៉ឺន វ៉ាវ ហើយកប៉ាល់នេះទិញ70ម៉ឺន វ៉ាវលុយណា គាត់ជួយរកខ្ញុំមួយទៀតយកមួយទៀតប្រពន្ធណារកមួយទៀត ជួយរកពន្ធហ្នឹង តែ4លានហើយការមកទៀត ជួយរកទៀត ដល់ប្រពន្ធប្រពន្ធ អូរកប្រពន្ធថែមទៀតហ៎ ចង់រកមួយទៀត ហើយជួយទិញលោកតាងឹងមួយនេះពីរ ចាំចាំ នេះសោនម៉ា ចុះឡៃតាម ចោលតម្លៃម៉ាសល់1000យក ឲ្យខ្ញុំ15000ហ្នឹងណា អឺ នេះពី5000 4000បាទ4 15000 ឲ្យខ្ញុំ10000ហ្នឹងមើលទៀត ហើយមានទេលុយ បាទអត់ធ្វើបាបទេចង់សួរនាំលោកតាតិច គឺថា លោកតាទេអីគេអត់ទេអានេះខ្ញុំពាក់កុំឲ្យលោកតាឈឺនេះគឺជាឱសថទេពហើយលោកតាទិញអីគេ ខ្ញុំទិញទិញក ទិញកយកទៅណា យកហូម ហើយទិញប៉ុន្មានគីឡូ ទិញ1គីឡូ ឥឡូវអូទិញក1គីឡូទេហើយលោកតាមានលុយប៉ុន្មានទិញតែ1គីឡូអញ្ចឹង មាន3000 មាន3000ហើយក1គីឡូប៉ុន្មាន គេថា3000 ហើយដល់ពេលលោកតាមាន3000ទិញ3000អស់ហើយលោកតាបានតិចលុយទៅទិញម្ហូប នេះជុកអានេះណា អូនៅសល់លុយទិញម្ហូបផ្សេងទៀត ណា លោកតាលួយគេ លក់ណាត់ជូជើង កណាត់ជូតជើងអានោះយកទៅជូតមុខបានទេ បាទអត់បានជូតដល់ជើង មិនចឹងចេះកណាត់ដូចគ្នាហ្នឹងអានោះមើលទៅដូចកសែងចឹងលោកតាឈឺមែនបើញាក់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 ចឹង អត់អត់អីខ្ញុំអត់អីទេ អញ្ចឹងហើយលោកតាជន់ប៉ុន្មានហើយ ខ្ញុំចិត្ត76 76 76ហើយពាក់លោកតាធ្វើតាហ៊ាន ខ្ញុំអត់ទៅហ៊ានទេ អានេះគេដាក់ no ball នេះ no ball បានអក្សរកាត់នំប៉័ង ហ្នឹងខ្ញុំទៅខ្ញុំខ្ញុំលែងពាក់ហើយ អញ្ចឹងអូចឹងបានឲ្យលោកតាខ្លាចណា បាទបាទបាទ ឈប់គាត់ទៅណាខ្ញុំសួរលោកតាតិចសិនតែពិតលោកតាគឺជាមនុស្សលក់លក់តែគ្រឿងកណាត់ជូតជើងទេអរេច្រកច្រកច្រកកលោកតាមកហ៎លោកតាមានអីផៃលោកតាហើយលោកតាលក់ពីណាទៅណាឆ្ងាយ ខ្ញុំ អត់ ដើរលក់ផ្ទះនៅឡាច់ខ្ញុំ ហើយជីពីណាទៅណា ខ្ញុំជិះទៅផ្ទះ ផ្ទះឆ្ងាយអត់ ផ្ទះចិត្តដែរ ដែរហើយនៅនេះមានត្រីមានកមាន បាទ អំបិល បាទ តាត្រីហ្នឹងចូលទៅចាប់នៅនៅខាងសមុទ្រមែន អត់ទេខ្ញុំចេញចេញចេញនេះ អូតែនៅនេះមែនទៅចាប់នៅសមុទ្រទេហើយត្រីទឹកស្អាតត្រីទឹកសមុទ្រ ចេញនេះ ហើយលោកតាទេគេទិញក ចេញកបាទ នឹងចាំតិចទៀតចាំចាំចាំកកតិចទៀតមានហើយទេវតាប្រទានឲ្យលើទេវតាទេពអប្សរណាតាមញ៉ាំណាណាណាឆ្ងាយហើយខ្ញុំប្រាប់ថាគាត់ធ្វើទាហានមែនគាត់ថាគាត់មិនធ្វើទាហានទេយកអាយកូនមកពាក់ខ្ញុំថាមូលហេតុអីលោកតាយកអាយកូនមកពាក់លោកតាចង់សង្ហាកូនមែនគាត់ថាអត់ទេឈប់ពាក់លើក្រោយទៅដល់ដល់ផ្ទះដល់ចោលអញ្ចឹងទៅផ្ទះមានពាក់ទៀតទេណា បាទ ពាក់តែអាទាហានអត់បានទេបលីចរាចរចាប់អីអឹម បាទបាទ ហើយលោកតាលក់មួយកណាត់មួយមែន 2000 2000 2000មើលលោកតាអង្គុយសិនអត់ទេខ្ញុំចូលមកខ្ញុំអង្គុយទៅខ្ញុំឲ្យលោកតាឈរមកតាអង្គុយហើយលក់ថ្ងៃអត់2000ទេ តែលក់ដាច់អស់ពី3 អូលក់អត់ពី3ហើយហើយលោកតាប្រកបមុខរបរប្រហែល10ឆ្នាំហើយ យូរដែរ យូរដែរហើយអញ្ចឹងទ្រព្យសម្បត្តិសល់ច្រើនអញ្ចឹង អត់ទេ សល់ប៉ុន្មាន តោះចេញពី សល់តិចតួចបានប៉ុន្មាន5លានដុល្លារ អ ទេ ត់ទេអត់ទេ អត់ទេសល់តែ3លានទេបាទតែលោកតាឆ្ងាយអត់ ងាយដែរ ឆ្ងាយហើយលោកតារុញកង់ធាក់បានទេ ធាក់បាន បាទតែថ្ងៃនេះមានសំណាងថ្ងៃនេះទេពទេពធីតាចង់មកពីលើមេឃស្គាល់ចេះអត់អូស្គាល់អត់ គាត់ពេកដឹងសួរអត់ តាស្គាល់គាត់អត់ អត់ គាត់ទេពធីតា ចេះ តា តាទេ ទេពធីតាស៊ីបែល ទេទេតាតលុកតឡូនដល់ថ្នាក់ហ្នឹង ហើយទេគាត់ទៅ អត់អីទេ ចឹងលោកតាលក់មួយថ្ងៃបានតែ2000ទេអេមួយបាន2000 អូ2 5000 2 5000អញ្ចឹងមួយ1500 បាទ2500 មួយ2500 សុំមើលលក់អីគេបានដឹងលក់អី ណា ផង ក់ជើង មកលេងលោកតាហ្នឹងឃើញលោកតារុញកង់ហ្នឹងហើយតកែគាត់បានជីកាត់គាត់ឃើញគាត់ថាខ្ញុំកាក់លោកតាធ្វើស៊ីលោកតាបណ្ដោយមិនប្រាប់ថា ចាថាម៉េចបានគាត់យក យើងសួរលោកតាធ្វើធានមិនថាអត់ទេយកអាវកូនមកពាក់ហាក់ឲ្យលោកតាយកអាវកូនមកពាក់ចង់សង្ហាជាងកូនដែរ កូនកូនធ្វើការដែរ រអត់ទេខ្ញុំយំ ធ្វើបាបគាត់ឡើងយំ ខ្ញុំ76ណាលោកតាណា អូ76 តាមានពុនម៉ាននេះឯង ខ្ញុំពុនមួយស្លាប់ហើយ អូ แล้วก็យកមួយទៀត ហើយមួយថ្ងៃលោកតាទៅគាត់ម៉ាន ចាំចាំចាំបានលុយ10000ជាង មួយថ្ងៃ មួយថ្ងៃមួយថ្ងៃលក់បានប៉ុន្មាន បាន3 4ម៉ឺនដែរហ្មង ចឹងបានថាលោកតាមួយថ្ងៃតាលក់ផងមានបងប្អូនគាត់ជូនលុយផង បាទសុំលុយសុំលុយ ផងសុំគេដែរណាចឹងមិញមិញមិនព្រមសុំខ្ញុំមិនឃើញខ្ញុំចង់រត់ចឹង អត់គាត់ឡត់ខ្ញុំហ៊ានតាអូតា មកមកអញ្ចឹងមកអញ្ចឹងគេមិនយានសមហ្មងគេខ្លាចយកពីគាត់វិញណា តាបញ្ញាប់ ញ៉ាំទៅ អូមានចាញ់នៅផ្ទះទៀត ដល់យក ហើយលោកតាមួយថ្ងៃមួយថ្ងៃលក់អត់ដែរ អស់ដែរ លក់អស់រាល់ថ្ងៃហ៎ ណា ចឹងបាច់ខ្ញុំជួយទិញទេអញ្ចឹង đấy bàជួយទិញពីរ ជួយតែពីរ មួយម៉ាន មួយពីរហ្នឹង5000 ពី5000ឥឡូវម៉ាន ហើយដំថ្មមួយម៉ាន ដុំ ដុំមក អត់ទិញណា អត់ដំអត់មួយម៉ាន ដុំអត់អត់ទេដុំអត់អត់លក់ អត់ចង់ អត់ដំអត់អត់លក់ទេមិនអញ្ចឹង ជុកយកផ្ទះ ទុកយក នេះមិនទឹកអត់យក នឹងផោផោលោកតា អត់អីទេ អត់អីណា ហើយយ៉ាងហ្នឹងយកឲ្យចងអូនេះចងទេ ចងចងដេកចងដេក លោកតាក្រងទៅណា អត់ទេតាអ្នកណាអ្នកធ្វើ ដឹងប្រពន្ធខ្ញុំធ្វើ ចាំអត់ស្នាដៃតិចមើលអេមិនគេថាប្រពន្ធស្លាប់ ប្រពន្ធស្លាប់ដល់ការឲ្យមួយជាង អាការបានស្អាតស្អាតមួយទៀត មានខ្លាំងខ្លាំងទេណាបាច់បាច់ណាហើយខ្ញុំសុំមកម្ដងណា មិនទិញទេ គេឲ្យគេលក់ពេញម្ដងពេលកន្លះដប់ប្រហែល ដេញពេញហ្នឹង500 ពេញ500ដល់កន្លះដប់តែលក់ខ្ញុំប្រហែល ខ្ញុំទុកផាត់ទៀត ទុកខ្លួនឯងហ៎លោកតាអីនេះ នៅតែមានអាអ្នក ឲ្យមើលហ្នឹង ចាមើលមើលមិនអត់ទិញស្នាដៃប្រពន្ធ ពីរហ៎ ប្រពន្ធស្អីស្អាត អត់ទៀតហ៎ ហើយមានកូនចៅគេ ខ្ញុំកូនកូនធ្វើការ5មួយនាក់ហើយត្រឡងត្រឡងត្រឡងសាក់ប្រាំង ខាងខាងខាងគេ ប្រឡង ត្រឡង សាក់ប្រាំ សាក់ប្រាំហ្នឹង អូសាក់ប្រាំខ្ញុំសាក់8ហ្នឹងតែគាត់សាក់5ចាញ់ខ្ញុំសាក់8 នេះមើលគាត់ជួយរកខ្ញុំមួយទៀតណាយកមួយទៀតប្រពន្ធណាយកមួយទៀតណា ជួយរកខ្លួនឯង ឲ្យឲ្យ4លានហើយការមកព្រឹក ពីរកទៀត ដល់ប្រពន្ធប្រពន្ធ អូរកប្រពន្ធថៃមួយទៀតហ៎ ចង់រកមួយទៀត ចង់រកប្រពន្ធមួយទៀត ហ្នឹងអត់ស្អាតតែដូចមកហ្នឹង អូគាត់ថាប្រពន្ធគាត់ថាទេចាំ ចាំមកស្អាតដូចគាត់ហ្នឹង លោកតាអាយុចិត្តជាងអីហ្នឹង ហ្នឹងចិត្តចិត្តនៅនៅនៅធ្វើអីគេកៅដែរអត់ថាយកអត់អត់ដល់យកមួយជួយយកមួយ ជួយយកមួយបីខាងនោះលើកទៅយកមកដល់ខាងនេះញ៉ាយយកហ្មង ដល់ចាយកអត់ អត់យកបានអត់អត់យកបានអត់ អត់យកមកបែរឲ្យយកចុះ អត់យកទេព្រោះអីលោកតាចង់យកទៅរកប្រពន្ធថែមហើយប្រពន្ធនៅផ្ទះធ្វើម៉េច ប្រពន្ធស្អាតដែរស្អាត ប្រពន្ធតែដែរហ៎រូបទេ រូប រូបញ៉ាំណា នៅ ញ៉ាំលើទៅហាងទៅតាមសាបាយនៅ ខ្ញុំខ្ញុំហើយ តែយកគេមកទៅ នេះមកហូបគាត់អត់ពេញ នេះគេជួយតាមហ្នឹងតាមអូ ហូបហូបចេញគេខ្លះជួយគេខ្លះ ញ៉ាំស្នាដៃប្រពន្ធនេះ ឥឡូវចាយយកមួយអត់ មួយប្រហែល 5000 មួយ5000ហើយអានេះ ទេខ្ញុំជួយលុយតែណាខ្ញុំគិតតែមកខាង ទៅបង អានដល់ការពីមុខហ្នឹងការពីសុខ អត់កុំតាឆក់ អត់ឆក់ទេបើលោកតាប៉ះឆក់ ឆក់ឆក់ អត់ឆក់ទេលោកតានោះ ឆក់ឆក់ឆក់ អត់ឆក់ទេនេះដាក់ការពីលេង ឥឡូវជួយទិញលោកតាងឹងមួយនេះពីរ ចាំចាំ នេះស្អាតម៉ា ចុះឡៃតាម ចោលតម្លៃម៉ាសល់1000យក ឲ្យខ្ញុំ15000ហ្នឹង អឺ នេះពី5000 4000ដាក់4 15000 ឲ្យខ្ញុំ10000ហ្នឹង10000ទៀត ហើយមានទេលុយខ្ញុំលើយ៉ាង អត់ខ្ញុំសុំហង អខ្ញុំសុំយកហ្មង ខ្ញុំសុំយក អត់ទេនេះគេគៀបឲ្យលោកតាមានសុខភាពល្អនេះគឺជាអត់ទេលោកតាចេះដោះចេញដោះចូលឆក់ឡើយ តែឆក់ លៀបតាណា តែឆក់ ឆក់ទេមិនឆក់ឆក់ខ្ញុំបាត់ហើយ តែឆក់ខ្ញុំឆក់ខ្ញុំ ឆក់អញកាន់ទៅ ឲ្យឆក់ឆក់យកឆក់ឆក់ឆក់ ឥឡូវគិតលុយពីហ្នឹងមក កាត់លុយកាត់លុយ ឥឡូវពីនេះឲ្យឲ្យមែនទេឲ្យខ្ញុំ20000 1000 1000 1000ហើយ 1000 នេះពី5000 1000លុយខ្មែរ នេះពី5000 ខ្ញុំជួយទិញច្រើនអញ្ចឹងបញ្ចុះតម្លៃពិសេសខ្ញុំ បាទ ឲ្យឲ្យ តាមតាមលោកតាលោកតាឡានបាត់លើ បលីមែន ភ្លីទៅពាក់មួកគាត់ហ៊ានមើលមួកគាត់ផង ខ្ញុំប្រាប់ថាខ្ញុំជួយទិញអញ្ចឹង បាទ ពីរ ឲ្យខ្ញុំបានឲ្យពីនេះ5000ហើយយើង ហើយខ្ញុំជួយទិញដល់3មុខនេះ អញ្ចឹងធំ8000ណា ខ្ញុំ4000ឡើង3000 ហើយទៅលក់ពេញ20000 ឥឡូវចេះវិញនេះពី5000នេះ4000ទៀតសរុបចូលគ្នា3500ត្រូវអត់ 3500 បាទនេះពី5000នោះ4000នេះបូកចូលទាំងសរុបចូល3មុខហ្នឹងវាមិន3500 ឲ្យលោកតាដែរចាំ ណាលោកតាបូកឲ្យមិនត្រូវ ចាញ់បោកគាត់ ចាញ់បោកមិន ចាញ់បោក ឥឡូវលោកតាគុណលេខមើល គុណចូលឲ្យខ្ញុំទាំងអស់20000ហ្នឹង20000ចាំមើល5ឥឡូវឥឡូវយកមើល3 3000 ពី5000នោះ4000ទៀតបូកទៅឃើញម៉ាក់ ទាំងអស់ទាំងអស់វាទាំងអស់វា14000 4000ឲ្យខ្ញុំ4000 ពី5000នេះ3000ហើយ4000 4000 ហើយក៏ចូលគ្នា10000ជាង ទាំងអស់តែឥឡូវខ្ញុំនិយាយទៅគាត់12000 2000អឺ11000 1000 តែការតានៅវិញវិញតាទីបាទទីបាទ ខ្ញុំរៀនដាក់ទី7ទី8 បាទទី8ទឹកឆ្នាំហើយ រៀនយូរ រៀនយូរហើយភ្លេចអស់ហើយការបូក គួរឡើយមួយឈុំសឆសុំចេះសុំចេះសុំចេះសុំសុំមួយឈុំចេះ ចាំមួយទៀតយន់ ឈុំ សំខាន់ណាស់លោកតាមានណាពាក់សាលាការមាសនេះតម្លៃរាប់លានដុល្លារនេះ វាការទិញ40ម៉ឺន វ៉ា ហើយច្បាស់លេទិញ70ម៉ឺន វវ៉ាវលុយណាចាំអញចាំប្រពន្ធបានណា ប្រពន្ធបានហើយយកមួយថ្ងៃបាន10ម៉ឺន30 30ម៉ឺនហើយសុំវាខ្លះសុំខ្ញុំណាក់ទៅហើយណាហើយចាំ ចាំមួយថ្ងៃលោកបានសាក់សាក់បើ ហើយបើសសដើមអូនយកទៅ យកទៅប៉ុនបាទបាទជា70ម៉ឺននេះការ40ម៉ឺន យកកបានយកកបាន មិន បាន មិន40ម៉ឺនមិន ហើយទឹកកកបានបាន ម៉ែអូម៉ែម៉ែអូ ចាអត់អីទេលោកពូលោកតាមកជាងអង្គអញ្ចឹងខ្ញុំយកអង្គមកជូនហ្មង ចាជូនខ្ញុំ ចាអញ្ចឹងខ្ញុំជូនខ្ញុំជូនឲ្យខ្ញុំយកអានេះបានអត់ដូរគ្នា យកចាយកចា ចាខ្ញុំជូនមកបាយណា តែដោះដូរណា ជូនទេ មកជុំដល់ដល់ដល់ តែឲ្យមានវាជុំលុយ ចឹងចឹងចឹងជូនលុយខ្ញុំ ជូនលោកតា50000ណា ជូន50000ឥឡូវយកពីខ្ញុំ50000ចាឥឡូវយកពីទៀតមកថា មិនទៀតគេលើស ចាឥឡូវយកពីទៀតមកថាដល់សុំគាត់ពីក៏ឲ្យយើងលុយដល់ អញ្ចឹងគាត់ទៅ2មួយគុណ2តម្លៃ នេះនេះម៉ាន50000 50000ហើយខ្ញុំជូនតាតា បាទបាទ ចា មានពីជូនពរដល់តកែ អត់ សុំថ្មី បាដល់រកស៊ីជាក់ជុំអត់ខ្ញុំយល់ទេអត់ឲ្យរកស៊ីចាក់មក រកស៊ីចាក់មក ចាក់មកចាក់មកចាក់ អូ មក យកស៊ីឲ្យ ចាក់ មានចាក់ មកចាក់មក មក ឲ្យមានគុំក គូកគេសកមក គុំកគុំក តាហេងចែបើនៅខ្ញុំតែម្នាក់ដល់វិញឡើងមកអីអត់ហ្នឹងអត់ឲ្យអត់ឲ្យតកែទេអត់ឲ្យអត់ហ្នឹង អើអត់យក ហើយណាមិនថាលោក4000 អើ លោកតាទៅលក់ អាយក3មុខ យកយកមក យកប៉ុណ្នេះ ចាអត់ចូលឲ្យខ្ញុំពីរវិញ